ចាសសូមគោរពជម្រាបសួរទៅលោកតាអ្នកជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជួយនៅព័ត៌មានកំសាន្តអ៊ីញូរបស់ទ្រឹទ្ធ BTV ដែលខ្ញុំអាណាតែងតើលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បៈការនីលើបីលួយទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាង Billboard ទ្រូតាសនិកជនជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះតែម្ដងចាគឺតេតតងទៅនឹងខ្សែភាពយន្តមួយដែលមានចំណងជើងថាកុមារីវ័យ25ឆ្នាំជាទស្សនិកជនបានទស្សនានៅភាពមួយនិងភាពពីររួចមកហើយឥឡូវនេះគឺយើងមាននៅភាគ3ដែលទើបតែចេញការពីពេលថ្មីៗនេះនឹងមានការចាក់បញ្ចាំងនៅលើរោងភាពយន្តផងដែរតែឃើញថាសម្រាប់សន្ទុះនៃការគ្រប់គ្រងខ្សែភាពយន្តកុមារីវ័យ25ឆ្នាំនេះគឺនៅតែមានសន្ទុះការគ្រប់គ្រងយ៉ាងច្រើនផ
ងអ្នកដឹកនាំរឿងចាស់វស្សាលោកស្រីពាន់ភូបុប្ផានៅតែមានបេះដូងស្រឡាញ់វិស័យភាពយន្តខណៈដែលរូបកាយកាន់តែទ្រុឌទ្រោមដោយចូលវ័យជរាលោកស្រីបានបញ្ជាក់ថាទាំងពេលវេលានិងភាពយន្តចេញពីស្នាដៃរបស់លោកស្រីនៅសល់មិនច្រើនទៀតនោះទេមុនពេលដែលលោកស្រីឈប់ទាំងស្រុងពីអាជីពមួយនេះអ្នកនិពន្ធនិងអ្នកដឹកនាំរឿងពាន់ភូបុប្ផាបានថ្លែងបែបនេះទៅកាន់តារាសម្ដែងនិងទស្សនិកជនប្រមាណ100នាក់នៅរោងភាពយន្ត Prime Cineplex នៅក្នុងឱកាសដែលលោកស្រីចូលរួមនៅក្នុងពិធីសម្ពោធដាក់បញ្ចាំងរឿងកុមារីវ័យ25ឆ្នាំវគ្គ3កាលពីពេលថ្មីៗកន្លងទៅនេះក្នុងរយៈពេល32ឆ្នាំដែលលោកស្រីបានប្រឡូកនៅក្នុងអាជីពនិពន្ធនិងដឹកនាំរឿងសរុបជាងប្រមាណ100រឿងគឺមានរឿងតែ4ប៉ុណ្ណោះដែលលោកស្រីពេញចិត្តបំផុតក្នុងនោះក៏មានរឿងកុមារីវ័យ25ឆ្នាំដែរគ្រប់រឿងដែលលោកស្រីនិពន្ធសុទ្ធតែបង្កប់នូវអត្ថន័យអប់រំជាក់ស្ដែងរឿងកុមារីវ័យ25ឆ្នាំវគ្គ3នេះបានបង្កប់នូវសារអប់រំស្ដីពីគ្រោះថ្នាក់ចរាចរណ៍យើងមើលពិភពលោកកំពុងតែរាតត្បាតនៅជំងឺ COVID-19 តែនៅស្រុកយើងនេះគឺគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យរបួសនិងស្លាប់គួរឲ្យខ្លាចជាង COVID-19 ទៅទៀតដែលលោកមុខមនុស្សដែលជាប្អូនប្រុសពៅរបស់តារាចម្រៀងមនិតក្នុងចំណោមបងប្អូន3នាក់ដែលបានច្រៀងបទចម្រៀងមួយបទដែលមានចំណងជើងថាកុមារីវ័យ25ឆ្នាំវគ្គ1សំលេងស្រីមនុស្សក៏ជាចៅរបស់អ្នកស្រីពាន់ភួងបុប្ផាដែរនឹងមានសមត្ថភាពអាចច្រៀងនិងនិពន្ធចម្រៀងបានដែរមនុស្សចេះច្រៀងតាំងពីអាយុ12ឆ្នាំដោយមិនបានចូលប្រឡូកនៅក្នុងចម្រៀងនៅកន្លែងណានោះឡើយនិយាយឲ្យដឹងថ្ងៃសម្ពោធរឿងកុមារីវ័យ25ឆ្នាំវគ្គ3លោកមនុស្សដែលមានវ័យ19ឆ្នាំបានថ្លែងថាលោកញាក់ផ្អើលដែរដែលមកច្រៀងបទចម្រៀងភាពយន្តខាងលើម្ដងទៀតចម្រៀងនឹងការដឹកនាំរឿងតែនិពន្ធគឺលោកស្រឡាញ់នឹងចង់ស្នងជូនលោកយាយដោយមិនដឹងថាអាចធ្វើបានកម្រិតណានោះទេលោកបានលើកឡើងបន្ថែមទៀតថាលោកក៏ធ្លាប់បាននិពន្ធបទចម្រៀងជូនបងប្រុសរបស់ខ្លួនច្រៀងគឺលោកមនិតបាន3បទដែរក្នុងនោះគឺបទចម្រៀងរបស់លោកផ្ទាល់តែម្ដងយ៉ាងណាលោកមិនប្រាថ្នាក្នុងការជ្រកកោននៅប្រតិកម្មណានោះទេគឺអាចជ្រៀងនិពន្ធបង្កើតសាច់ភ្លេងផលិតដោយខ្លួនឯងនិងគិតថាមិនពិបាកនោះទេខ្ញុំជាប្អូនប្រុសរបស់បងមនិតខ្ញុំចូលជ្រៀងតាំងពីអាយុ12ឆ្នាំប៉ុន្តែបើនិយាយទៅការងារខ្ញុំចាប់ផ្ដើមឥឡូវនេះទេបាទស្នាដៃខ្ញុំនិពន្ធចម្រៀងគឺបាទសិនជាចម្រៀងគឺខ្ញុំធ្លាប់សរសេរពីបែបបទសម្រាប់ឲ្យបងមនិតបាទស្នាដៃនិពន្ធរឿងគឺថ្មីនេះខ្ញុំជាមួយនឹងសាលាសិភៅនិងអ្នកនិពន្ធ3នាក់ទៀតគឺពួកយើងបានចេញសិភៅមួយដែលមានចំណងជើងថាជុះគ្រេ15ឆ្នាំក្រោយបាទគឺបទទី1របស់ខ្ញុំគឺលោកពូកុមារីឆ្នាំវគ្គ1បាទហើយនឹងបទទី2ហ្នឹងគឺវគ្គ3ហ្នឹងបាទបាទគឺពេលនោះគឺសលេងខ្ញុំពីកណាតគឺសលេងអញ្ចឹងបងបាទមិនមែនខ្ញុំអីប្រឹងថាឲ្យចេញសលេងមនុស្សស្រីអីទេបាទគឺសលេងខ្ញុំពេលនោះខ្ញុំនៅក្មេងពេលខ្ញុំពេលធ្វើបទនោះគឺខ្ញុំដូចជាអាយុ10ឆ្នាំប៉ុន្តែបទនោះចេញគឺខ្ញុំអាយុ12ឆ្នាំបាទបាទទៅមើល
Bé để nhóm thì sẽ bắt nâng đá cứ đinh cứ muốn được bóng cứ nhóm chỉ muốn bóng mình đất được hiện sang đi tha do đã chuẩn bị mình được xây nam môi màu riêng bật vẹt bầy nâng ứng tái nhóm có xu tôi bên tha cho bà sân chìa nhóm chiến cứ miên bắt bó lấy ở đập bé ấy bóng nó thắt đích bắt miên ấy bộ nhóm tha lấy xạ mà đập bé để nhóm xạ tức cứ nhóm chiến mà là o chiến nẹ đài bộ dương trời rồi nâng chân bà hay môi tiết cứ nhôm chìa này cái chìa tăng bị may mắn của nhôm riêng chìa tua cả đốm chẳng bản thân để nhôm chìa sầm đầy tua cả đốm nhôm sầm đầy không có ắt ai đài bà cứ ở nhôm ở lại nên cứ nhôm chọn bà đi bong giấy chẳng lại phần lộ cũng sẽ là bạn nâng sấn bà bị phù ở nhôm thử bà đi giấy chẳng cứ nhôm cầm phong tài sầm sầm lôi đồng bay tới hiện bỏ được tê bà phù ở lại dân thầu máy dân ai phần lời bà mạ bà là hồ tê bà អាទេពោះມັນប៉ះប៉ោដល់ផ្ទៃទេនេះការពារអញការពារផ្លូវអញចាអាហើយក៏បោះហើយវិញចេះពូចាប់កដោបតាត់កុំអីកដោបចេះក្បាច់ទប់ខ្លួនដូចឆិនឡងចាស់ឡើងតឹងហ្នឹងមកមិនអត់ធ្វើចេះវាយធ្វើចេះទឹកទៅដៃទួយចេះហ្នឹងហើយធ្វើចឹងមកពេលតាមញ៉ាំថាមិនសឹកពលពលល្អជាងគេថាពីសឹកទូកណ្ដប់នេះទំនេះថាបែកសឹកមិនចប់ក្ដៅស្អោហាពូខោញ៉ាពូរឿងកុមារីវ័យ25ឆ្នាំវគ្គ3បានចាក់បញ្ចាំងជាផ្លូវការនៅរោងភាពយន្ត Prime Cineplex ជាផ្លូវការចាប់ពីថ្ងៃទី17ខែកញ្ញាឆ្នាំ2020តទៅបើតាមលោកស្រីប៉ុនពូលបុប្ផាដែលជាម្ចាស់ស្នាដៃភាពយន្តខ្នាតធំមួយនេះរឿងកុមារីវ័យ25ឆ្នាំវគ្គ3នឹងបន្តចាក់តាមរោងភាពយន្តល្បីៗរបស់កម្ពុជារហូតដល់តែអ្នកចូលទស្សនាធ្លាក់នៅក្រោម 15% នៃកៅអីអង្គុយទស្សនាអរគុណដែលជួយចូលអបអរសាទរស្វាគមន៍កុមារី25ឆ្នាំ